បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួររីសួស្តីពុកម៉ែបងប្អូនពលមិញរៀលតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយូននេះសម្រាប់ម៉ោង4ដល់ម៉ោង6:30នាទីបាទនៅថ្ងៃទី2ខែ11ឆ្នាំ2025ណាបងប្អូនអរគ្នាចូលចិត្តពេញចិត្តតាមដាននៅតម្រុយពី admin គ្រូតូចកុំភ្លេចជួយចុចជាវឬក៏ Subscribe បាទឲ្យមេដៃម្នាក់មួយម្នាក់មួយផងពេលណាដែលខ្ញុំចេញតម្រុយពេលណាដែលខ្ញុំធ្វើវីដេអូទៅបងប្អូនអរគ្នាបានមើលមុនគេលឿនតន់ចិត្តណាអញ្ចឹងទៅផ្ទៀងផ្ទាត់នឹងទៅមើលលទ្ធផលដែលចេញកាលពីម្សិលមិញទាំងអស់គ្នាម្សិលមិញថ្ងៃទី1ខែ11ណាគ្នាបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ម៉ោង4:30នាទីមុនម៉ោង4ដូចជាចូលបានតែអូខ្ទង់ទេសម្រាប់ម្សិលមិញប្រអានគឺចេញ48 05កុដបហូចេញ39 7 89 8ចេញ25 632បាទចេញ32 256ចុងក្រោយគេហ្នឹងគឺ22 563បាទហ្នឹងគឺជាលទ្ធផលដែលចេញនៅម៉ោង4:30នាទីបងប្អូនបាទមាន5អមាន20មាន30មាន40បាទ20 30 40ម្សិលមិញខ្ញុំឲ្យ20 57បងប្អូនអញ្ចឹងយើងចូលបានអូខ្ទង់20ប៉ុស្ក្រោមប៉ុ BD ណាបងប្អូនលេងខ្ទង់5និងលេងខ្ទង់7គឺ C បាទចិត្តអត់ចេញទេ5ក៏អត់ចេញដែរចេញ20 20ម្សិលមិញខ្ញុំឲ្យ21បាទចេញ22 25អញ្ចឹងចូលបានអូតអូខ្ទង់ BD ទេបាទអញ្ចឹងម៉ោង4ចូលបានអូខ្ទង់ BD បងប្អូនហើយយើងបន្តទៅមើលម៉ោង6:30នាទីម៉ោង6:30នាទីចេញមក46បាទចេញ82 21 62បាទប៉ុស្ក្រោមប៉ុ BD បាទចេញ58 792ហើយ92 78 587ហើយចុងក្រោយគេហ្នឹងគឺ52បាទ879បាទ879នេះដូចជាចេញ2ថ្ងៃជាប់គ្នាបងប្អូនបាទអូខេដល់បងប្អូនហើយចេញគុណ2ថ្ងៃជាប់គ្នាបាទយើងផ្ទៀងផ្ទាត់មើលម៉ោង6:30នាទីយើងចូលបាន21ត្រង់ប៉ុស្អាណាតែគ្រាន់តែខ្ទង់អូសខុសប៉ុស្បងប្អូននេះយើងឲ្យ BD ចេញ A បាទខ្ញុំឲ្យខ្ទង់5ខ្ញុំឲ្យ5កុដយប់ឡើងណាបងប្អូននេះអូសខ្ទង់5គឺត្រូវបាទខ្ញុំឲ្យ5កុដចេញ58 52បាទយើងអូសខ្ទង់5 BD ណាបាទ20នេះយើងចេញប៉ុ A 21បាទចិត្តអត់ចេញទេបងប្អូននេះម្សិលមិញម៉ោង4ក៏ស៊ីម៉ោង6ក៏ស៊ីបាទចិត្តអត់ត្រូវអា3លេខណាស៊ីមួយលេខខ្ញុំឲ្យ7:25ចេញ7:29 7:92ហ្នឹងគុណមក7:29ណាស៊ីមួយលេខអានេះក៏ស៊ីមួយលេខដែរខ្ញុំឲ្យ8:93វាចេញ8:91គុណមកណាបាទស៊ីមួយលេខបាទស៊ីមួយលេខមួយលេខលេខធំបាទអញ្ចឹងចូលបានតែ21ត្រង់ក្រៅពីហ្នឹងគឺត្រូវបានអូខ្ទង់ហើយនឹងស៊ីបាទអញ្ចឹងយើងទៅផ្ទៀងផ្ទាត់រួចហើយយើងទៅមើលលទ្ធផលតម្រុយឆ្នោតថ្ងៃថ្មីទាំងអស់គ្នាបងប្អូនគ្នាណាបាទចូលចិត្តបាទតម្រុយចូលចិត្តមើលវីដេអូពី admin គ្រូតូចកុំភ្លេចជួយចុចជាវឬក៏ Subscribe ឲ្យមេដៃឡើងលើម្នាក់មួយម្នាក់មួយផងបាទនេះគឺជាតម្រុយឆ្នោតយួននេះសម្រាប់ម៉ោង4ដល់ម៉ោង6:30នាទីនៅថ្ងៃទី2ខែ11ឆ្នាំ2025ណាតម្រុយយើងមាន Oppo A Oppo BD លេខពិសេសនិងលេខធំគុណអញ្ចឹងអត់មានអីច្រើនទេសម្រាប់តម្រុយរាល់ថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេជួនត្រូវជួនស៊ីបងប្អូនតែម្សិលមិញយើងចូលបានអូខ្ទង់ទាំងម៉ោង4និងម៉ោង6ប៉ុស្ BD ណាបាទម៉ោង6ចូលបាន20ម៉ោងម៉ោង4ចូលបាន20ម៉ោង6ចូលបានអូខ្ទង់5បាទហើយ21យើងចូលត្រង់បាទអញ្ចឹងចូលដល់តម្រុយឆ្នោតថ្ងៃថ្មីម្សិលមិញឆ្នោតថៃនឹងដូចចេញ87 87 898ចេញលេខខ្ពស់មែនតើឆ្នោតថៃពួកអាចមកខ្ទង់10បងប្អូនបាទ10ដូចជាម្សិលមិញអត់ចេញទេចេញប្រហែលថ្ងៃមុនចេញ3ថ្ងៃជាប់គ្នាអញ្ចឹងនេះខ្ញុំឲ្យ10បាទហើយសម្រាប់ប៉ុក្រោមយើងឲ្យ8និង9បាទ8និង9ណាបាទអញ្ចឹងបងប្អូនគ្នាមើលទៅឆ្លាញ់ខ្ទង់ណាជ្រើសរើសបានឆ្លាញ់ខ្ទង់10យកខ្ទង់10ឆ្លាញ់ខ្ទង់8យកខ្ទង់8ឆ្លាញ់ខ្ទង់9យកខ្ទង់9ទៅបាទលេខពិសេសយើងមាន3គ្រាប់អូខ្ទង់1ខ្ទង់បាទយើងបន្តមួយលេខមួយលេខអញ្ចឹងណាបាទអូ10យើងបន្តមួយលេខអូ8យើងបន្តមួយលេខអូ9យើងបន្តមួយលេខបាទអញ្ចឹងខ្ញុំឲ្យដូចជា9មុនគេទៅបាទ9នេះខ្ញុំឲ្យ92បាទ92ចេញមកសមមិញម៉ោង6តែយើងនៅតែស្រឡាញ់ម៉ោង4អញ្ចឹងណាហើយជួនកាលអាចនៅប៉ុស្ B ឬក៏ប៉ុស្ A អីចឹងណាសម្រាប់8ខ្ញុំឲ្យ88បាទ10 14បាទអញ្ចឹង3គ្រាប់អ្នកនេះ92 88 14ហើយគុណត្រឡប់មក14 41 92 29បាទ88ចាក់ត្រង់ទៅបាទចូលដល់លេខធំឬក៏3លេខណាបាទយើងមាន2គ្រាប់947 832គុណបាទអញ្ចឹងតម្រុយគឺមានប៉ុណ្ណឹងណានេះ947 832គុណណាហើយតម្រុយមានច្រើនទេសម្រាប់បាទថ្ងៃទី2ខែ11ឆ្នាំ2025នេះមានប៉ុណ្ណឹងសង្ឃឹមបងប្អូនគ្នាមើលហើយជួយចុចជាវឬក៏ Subscribe បាទឲ្យមេដៃឡើងលើម្នាក់មួយម្នាក់មួយផងពេលណាដែលខ្ញុំចេញតម្រុយពេលណាដែលខ្ញុំធ្វើវីដេអូទៅបាទបងប្អូនគ្នាបានមើលរាល់ថ្ងៃហើយលឿនតាន់ចិត្តបាទ មានប៉ុណ្្នឹងទេបងប្អូនខ្ញុំបាទសូមគោរពជម្រាបលាបាយបាយ។